របៀបលាយស៊ីកាឡាតេជាបាយអសម្រាប់ចាក់សាបស៊ីកាឡាតេមានចំណុះ5គីឡូក្រាមនិង25គីឡូក្រាមក្នុងមួយធុងស៊ីកាឡាតេមានអត្ថប្រយោជន៍ដូចជាភាពតោងស្អិតល្អមានភាពយឺតល្អកាត់បន្ថយស្នាមប្រេះល្អប្រសើរក្នុងការទប់ការជ្រាបទឹកបង្កើនភាពធន់ទប់នឹងសំណឹកជួយបង្កើនភាពធន់របស់សារធាតុគីមីនិងមិនមានជាតិពុលពាក់ស្រោមដៃនិងពាក់វ៉ែនតាការពារយើងត្រូវត្រៀមជាស្រេចនៅឧបករណ៍ដូចជាជញ្ជីងច្រាស់ដែកម៉ែត្រស្លាបព្រាកំបោរធុងកំបោរច្រាស់ឡាក់ត្រូវធ្វើការវាស់កណនីផ្ទៃដើម្បីកំណត់នៅបរិមាណមួយជាក់លាក់ធ្វើការសម្អាតទូលីពីផ្ទៃឲ្យបានស្អាតល្អដោយការប្រើច្រាស់ដែកនិងជក់ត្រូវធ្វើការបាញ់ទឹកផ្សំផ្ទៃដើម្បីឲ្យមានភាពតោងស្អិតល្អប៉ុន្តែក៏មិនត្រូវបាញ់ទឹកផ្សំជោគពេកដែរវាអាចបណ្ដាលឲ្យឡាតិចមិនមានភាពតោងស្អិតល្អសម្រាប់ជាបាយអចាក់សាបយើងលាយស៊ីកាឡាតិច1ជាមួយនឹងទឹក4ស៊ីម៉ង1ជាមួយនឹងខ្សាច់2ធ្វើការក្រឡុកស៊ីកាឡាតេមុននឹងបើកគម្របធ្វើការប្រើប្រាស់ដំបូងត្រូវលាយទឹកជាមួយនឹងឡាតេធ្វើការលាយស៊ីម៉ង់ជាមួយនឹងខ្សាច់បន្ទាប់មកទៀតធ្វើការចាក់បញ្ចូលឡាតេជាមួយល្បាយខ្សាច់យើងប្រើស៊ីកាឡាតេមួយឈុត5គីឡូក្រាមលាយជាបាយអសម្រាប់ចាក់សាបបានផ្ទៃ10ម៉ែត្រការ៉េសម្រាប់កម្រាស់10មីលីម៉ែត្របានផ្ទៃ5ម៉ែត្រការ៉េសម្រាប់កម្រាស់20មីលីម៉ែត្រនិងបានផ្ទៃ3ម៉ែត្រការ៉េសម្រាប់កម្រាស់30មីលីម៉ែត្រធ្វើការបូកបាយអឡាតេទៅលើផ្ទៃដោយប្រើស្លាបព្រាកំបោរយើងប្រើស៊ីកាឡាតេ 0.4 ទៅ 1.9 គីឡូក្រាមក្នុង1ម៉ែត្រការ៉េសម្រាប់កម្រាស់1សង់ទីម៉ែត្រលាងសម្អាតឧបករណ៍ភ្លាមៗបន្ទាប់ពីប្រើរួច